you should realize យើងត្រូវដឹង that child is ready for the decision. ថាកូននេះរួចត្រៀមខ្លួនជាស្រេចដើម្បីធ្វើការសម្រេចចិត្ត Because in the way God made us, ពីព្រោះតាមរបៀបដែលព្រះបង្កើតយើង we are developed enough យើងទទួលបានការអភិវឌ្ឍគ្រប់គ្រាន់ to understand the concept of body, soul, spirit, ដើម្បីយល់ពីគំនិតដែលថារូបកាយព្រលឹងនិងវិញ្ញាណ and understanding the concept of accepting Jesus as a Savior. ហើយយល់គំនិតនៃការទទួលព្រះយេស៊ូវជាព្រះអម្ចាស់និងព្រះអង្គ So when they give you that question, ដល់ពេលដែលគេសួរសំណួរនោះ you stop everything. ត្រូវតែឈប់ធ្វើអ្វីផ្សេងទៀតទាំងអស់ You make a big ceremony of it. យើងត្រូវតែធ្វើការអបអរសាទរមួយយ៉ាង You ធំ pray with them. អធិដ្ឋានជាមួយ You celebrate it. អបអរសាទរ You call the family as witnesses. យើងហៅគ្រួសារយើងមកធ្វើសាក្សី You give them a book or a present or something to remember them of this day. យើងត្រូវតែឲ្យកាដូជាសភៅឬក៏ជាអ្វីមួយដើម្បីចាំថ្ងៃទទួលព្រះយេ Because ស៊ូវ if we make this big at the age of 8, ពីព្រោះបើគេធ្វើការសម្រេចចិត្តដល់ធំនៅវ័យ8ឆ្នាំ they will probably stick to their faith forever. គេនឹងនៅជាប់នឹងជំនឿនោះជារៀងរហូត Because they are ready. ពីព្រោះពួកគេរៀបចំខ្លួនជាស្រេច But if you just say yes, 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 and just pray and go, ប៉ុន្តែបើសិនជាយើងគាត់និយាយថាយើងអធិដ្ឋានឲ្យអធិដ្ឋានឲ្យទៅរួចពីមុខហើយទៅធ្វើរឿងដដែល they might just leave it again. គេនឹងបោះបង់ព្រះយេស៊ូវម្ដងទៀត Because daddy, ពីព្រោះប៉ាប៉ា representing God, ជាអ្នកតំណាងឲ្យព្រះ did not think it is important. ដែលធ្វើរឿងនឹងថារាប់រឿងនឹងថាមិនសំខាន់ Understand it? យល់ទេយើង Now the next one is very, very important. This is this one there, sexuality. តើតើទៅនឹងបញ្ហាផ្លូវភេទសំខាន់មែនទែន So, two stories. រឿងពីរ Number one, ទី1 girls ក្មេងស្រី develop sexually earlier than boys. អភិវឌ្ឍផ្នែកផ្លូវភេទលឿនជាងក្មេងប្រុស Most girls ក្មេងស្រីភាគច្រើន will start to develop in their bodies នឹងចាប់ផ្ដើមអភិវឌ្ឍរាងកាយ by the age of 9. តាំងពីអាយុ9ឆ្នាំ Okay? Certain hormonal changes kick in from the age of 9. អរម៉ូនគាត់ចាប់ផ្ដើមផ្លាស់ប្ដូរជាមនុស្សដែលមានមានអារម្មណ៍ផ្លូវភេទតាំងពីអាយុ9ឆ្នាំ Many people in the world now testify that girls start to menstruate as early as 9. ហើយ Menstruate. Menstrual cycle. ក្មេងគេចាប់ផ្ដើមទទួលស្គាល់ថាក្មេងចាប់ផ្ដើមមានរដូវក្មេងស្រីតាំងពីអាយុ9ឆ្នាំ Why? ហេតុអី They menstruate because their body is getting ready គេមានរដូវពីព្រោះតែរូបកាយគេរួចរាល់ to reproduce. ដើម្បីនឹងបន្តពូជ So this young little girl ដូច្នេះក្មេងអាយុ9ឆ្នាំនេះ is now slowly starting to develop ចាប់ផ្ដើមអភិវឌ្ឍបន្តិចម្ដង in a young woman, ជាកំមុំ slowly on her way to womanhood, slowly on her way to becoming an adult woman. គឺនឹងរៀបចំខ្លួនបន្តិចម្ដងឲ្យខ្លាយទៅជាកំមុំពេញវ័យ Now if a mother and father do not understand this ប្រសិនបើឪពុកនិងម្ដាយអត់យល់ការនឹងទេ and make their little daughter understand what is happening, ហើយមិនបានជួយកូនស្រីឲ្យយល់ពីការដែលកំពុងកើតឡើងនោះទេ they will miss the best opportunity in life ពួកគេនឹងធ្វើឲ្យរញ៉េរញ៉ៃនៅឱកាសល្អបំផុតក្នុងជីវិត to build relationship ដើម្បីស្អាងទំនាក់ទំនង and to build identity. ហើយនឹងស្អាងអត្តសញ្ញាណ Now in many African cultures, នៅក្នុងវប្បធម៌អាហ្វ្រិកជាច្រើន but also Eastern cultures, ហើយក៏ផងដែរវប្បធម៌នៅលោកខាងកើត when young girls start to menstruate, នៅពេលដែលក្មេងស្រីចាប់ផ្ដើមមករដូវ they are told by family គ្រួសារប្រាប់ក្មេងស្រីថា they should keep it a secret លាក់រឿងនឹងឲ្យជិត because they are dirty. ពីព្រោះពួកគេមិនស្អាតក៏ខ្វល់ Many cultures. វប្បធម៌ជាច្រើន And in the communities, this is what the girls will hear. ហើយនៅសហគមន៍ក្មេងស្រីគាត់ឮចឹង When I menstruate, I am dirty. នៅពេលដែលខ្ញុំមករដូវគឺខ្ញុំក៏ខ្វក់ It is the job of the mother and the father នេះគឺជាការងាររបស់ម្ដាយនិងឪពុក to make this young girl understand ដើម្បីឲ្យកូនស្រីយើងយល់ that menstruation is a biological cycle ថាការមករដូវគឺជាវដ្តនៃរាងកាយ created by God ដែលព្រះបានបង្កើតមក to reproduce. ដើម្បីបន្តពូជ So menstruation is not a sin or bad. ការមករដូវមិនមែនជាអំពើអាក្រក់ក៏មិនមែនជាអំពើបាប It is something to be celebrated ប៉ុន្តែគឺជាការដែលត្រូវអបអរសាទរ because it is the sign ពីព្រោះជាសញ្ញា that you are a woman ថាកូនគឺជា
មនុស្សស្រី that will one day become a mother ថាថ្ងៃណាមួយកូននឹងខ្លាចជាម្ដាយ by the grace of God. ដោយព្រះគុណនៃព្រះ So 2 jobs. The mother ដូច្នេះការងារពីរយ៉ាងម្ដាយ should explain by the age of 8 គួរតែបញ្យល់នៅពេលកូនអាយុ8ឆ្នាំ the whole story of menstruation to the daughter. រឿងទាំងអស់ដែលស្ដីអំពីការមករដូវទៅកាន់កូនស្រី Now my wife will help the mummies exactly how to do this. ប្រពន្ធខ្ញុំនឹងបង្រៀនម្ដាយឲ្យយល់រឿងនឹងហើយនៅពេលនេះ But what do the dad do? ប៉ុន្តែប៉ាត្រូវធ្វើអី You tell your wife, អ្នកត្រូវប្រាប់ប្រពន្ធរបស់អ្នក Mummy, ម៉ាក់ when you hear that our daughter, or when you see the first signs that she's going to menstruate, នៅពេលដែលអូនឮឬក៏ឃើញសញ្ញាដំបូងថាកូនស្រីយើងមករដូវ I want you to tell me. ខ្ញុំចង់ឲ្យម៉ាក់ប្រាប់ខ្ញុំ When that first day comes and my daughter starts to menstruate, នៅពេលដែលកូនស្រីរបស់យើងមករដូវជាលើកទី1 you phone me សូមទូរស័ព្ទមកខ្ញុំបើខ្ញុំនៅឆ្ងាយ because I want to be the first man ពីព្រោះខ្ញុំចង់ធ្វើជាបរិសុទ្ធដំបូង to bring her a bunch of flowers ដើម្បីទិញផ្កាមកបាច់ជូននាង and to celebrate this day, ហើយអបអរសាទរថ្ងៃនោះ to tell her that daddy ដើម្បីប្រាប់កូនស្រីថាប៉ា is seeing that she's developing into a young woman កំពុងឃើញថាកូនស្រីខ្លាយជាកំមុំពេញវ័យនៅពេលខាងមុខ by God's grace. ដោយព្រះគុណនៃព្រះ I want to know, I want my little girl to know ខ្ញុំចង់ឲ្យកូនស្រីតូចរបស់ខ្ញុំដឹង that it's not frowned upon, it's not dirty, មិនមែនជាកខ្វក់មិនមែនជាការមិនស្អាត but daddy is going to celebrate this with her. ប៉ុន្តែប៉ានឹងអបអរសាទរវ័យនេះជាមួយកូន I did this with my young girl, ខ្ញុំធ្វើការនេះជាមួយនឹងកូនស្រីខ្ញុំកាលពី and តូច because this was a very big moment, ព្រោះតែពេលនោះជាឱកាសដែលធំ she cried គាត់យំ because she didn't want to start yet, ពីព្រោះគាត់អត់ចង់ចាប់ផ្ដើមមករដូវ but I was just there, ប៉ុន្តែខ្ញុំនៅទីនោះ just telling her, ប្រាប់នាង daddy loves you, ប៉ាស្រឡាញ់កូន daddy agrees with this, ប៉ាយល់ស្រប I know God is in this, ប៉ាដឹងថាព្រះស្ថិតនៅក្នុងស្ថានភាពនេះ and we will be forever together in this journey. ហើយយើងនឹងធ្វើដំណើរជាមួយគ្នាពេញមួយដំណើរជីវិតនេះ I told her if anybody ខ្ញុំប្រាប់គ្រប់គ្នា makes a joke about this, ធ្វើអ្នកខ្លះគឺគាត់លេងសើចចំពោះការហ្នឹង or make you feel dirty, យកមកឲ្យយើងមានអារម្មណ៍ថាយើងកខ្វក់ you tell daddy, អ្នកណាក៏ដោយតែហ៊ានកំនិយាយកំ pl ែងជាមួយកូនប្រាប់ថាកូនកខ្វក់ប្រាប់ប៉ា because I will sort them out. ពីព្រោះខ្ញុំនឹងដោះស្រាយជាមួយអ្នកនោះប៉ានឹងដោះស្រាយជាមួយ That is for the little girl. Now what about the boy? នេះគឺសម្រាប់ក្មេងស្រីចុះក្មេងប្រុសវិញ By the age of 8, នៅអាយុ8ឆ្នាំ the father should have a conversation with his boy ប៉ាគួរតែមានសន្ទនាជាមួយនឹងកូនប្រុស about sex. អំពីផ្លូវភេទ Now turn to your professor ឥឡូវសូមបែរទៅកាន់សាស្ត្រាចារ្យរបស់អ្នក and you tell your professor, ហើយប្រាប់សាស្ត្រាចារ្យរបស់អ្នក who learned you about sex? Who? Who learned you? Who taught you about sex? អ្នកណាប្រាប់អ្នកអំពីផ្លូវភេទ Was it your Don't dad? teach you about sex. តើជាប៉ារបស់ Was it អ្នក a friend? តើជាមិត្តភក្តិ Was it the book? ឬក៏សភៅ Was it the phone? What ឬក៏ was ជា it? ទូរស័ព្ទ Tell your professor. ប្រាប់ថាតើអ្នកណាប្រាប់អ្នកអំពីផ្លូវភេទ Who taught you about sex? អ្នកណាប្រាប់អ្នកអំពីផ្លូវភេទ Newspaper. ប្រាប់ Huh? មិនសួរណា Newspaper? ប្រាប់ Newspaper. ប្រាប់ខ្ញុំទីជំរឿនហើយអត់ដឹងណាប្រាប់សួរ Maybe for TV, books. Yeah, maybe TV too. Yeah, and books and maybe friends. Yeah, friend. Friends. Friend is the most Most common. most in fact. Yeah, that's it. So let me ask you a question. Is there anyone, professors, all the professors, is there anyone in the room that heard my dad taught me about sex? ឥឡូវសួរសាស្ត្រាចារ្យណាដែលឮថាក្នុងចំណោមយើងនេះប៉ាគាត់ប្រាប់គាត់រឿងផ្លូវភេទ Anybody? No. So in terms of the covenant with God, តកតងទៅនឹងការតាំងសញ្ញាជាមួយព្រះ the coming together between husband and wife, ការនៅជាមួយគ្នារវាងប្រពន្ធនិងប្តី one of the primary pillars of marriage ការមួយដែលចម្បងនៃអាពាហ៍ពិពាហ៍ is the covenant of sex. គឺជាការតាំងសញ្ញាផ្លូវភេទ Why do we teach our children about money? មិនបានយើងហ៊ានបង្រៀនកូនយើងអំពីលុយ Why do we teach our children about faith, មិនបានយើងហ៊ានបង្រៀនកូនយើងអំពីជំនឿ about work and relationship, អំពីការងារនិងទំនាក់ទំនង but we don't teach our children about sex? ប៉ុន្តែអត់បង្រៀនកូនយើងអំពីផ្លូវភេទ If the divorce rate is a third of a country is divorcing, most people divorce because of bad sexual relationships.
បើសិនជាអត្រាលេងលះគ្នាដែលថា1/3នៃចំនួនអាពាហ៍ពិពាហ៍បញ្ហាដែលនាំឲ្យលេងលះមកពីបញ្ហាអញ្ញាអញ្ញាយផ្លូវភេទហ្នឹងហើយ If you don't talk to your son about sex, somebody else will. បើសិនជាយើងមិននិយាយទៅកាន់កូនយើងអំពីផ្លូវភេទទេនឹងមានគេនិយាយជំនួស It will be a teacher អាចជាគ្រូបង្រៀននៅសាលា or a friend, ឬក៏ជាមិត្តភក្តិ an uncle ជាពូ or a friend. ឬក៏ទូរស័ព្ទ I much rather take the responsibility and speak to my son myself. បើខ្ញុំវិញខ្ញុំសុខចិត្តយកទំនួលខុសត្រូវដើម្បីបង្រៀនកូនខ្ញុំអំពីផ្លូវភេទជាជាងឲ្យអ្នកដទៃបង្រៀនជំនួស Because your son must or your daughter must believe sex as it is explained in the word. ពីព្រោះកូនប្រុសកូនស្រីរបស់អ្នកត្រូវតែទទួលស្គាល់និងយល់នៅបញ្ហាផ្លូវភេទតាមព្រះបន្ទូលរបស់ព្រះ If you do not take the opportunity to do that, then But- we taught wrong. បើសិនជាយើងមិនទទួលខុសត្រូវចំពោះការបង្រៀនកូនយើងអំពីផ្លូវភេទទេកូននោះអាចនឹងមានជំនឿខុសឆ្គង So you set up a meeting. ដូច្នេះយើងចាប់ផ្ដើមបើកអង្គប្រជុំ Nice time with your son. ជាពេលវេលាយ៉ាងល្អជាមួយកូនប្រុសរបស់អ្នក First of all, you need enough time. ទីមួយត្រូវការមានពេលគ្រប់គ្រាន់ No hindrances. អត់មានអ្វីរារាំង Be calm. ត្រូវឲ្យស្ងាត់ស្ងៀម Sit him in front of you. ដាក់គាត់អង្គុយនៅទល់មុខអ្នក And then you start to ask questions. ហើយចាប់ផ្ដើមសួរសំណួរទៅកាន់កូនប្រុស8ឆ្នាំ My son, do you know where you come from? ហើយសួរគាត់ថាកូនតើដឹងថាកូនមកពីណាទេ And you hear the response. Because first of all, the dad wants to see what the child already knows. ហើយគឺយើងនឹងលើការឆ្លើយតបព្រោះទីមួយឪពុកត្រូវដឹងថាចង់ដឹងការឆ្លើយតបរបស់កូន So now you start to explain sex through questions to see what they know, and then get the angle to start to explain. យើងចាប់ផ្ដើមសួរសំណួរទៅកាន់កូនយើងពាក់ព័ន្ធទៅនឹងរឿងរ៉ាវផ្លូវភេទហើយថាកូនយើងដឹងអីខ្លះពីក្រៅមកយើងចាប់ផ្ដើមដឹងពីគាត់ជាមុនសិន A few things that your child needs to understand clearly. ប៉ុន្តែការពីរយ៉ាងដែលកូនយើងត្រូវការយល់ច្បាស់ How the process works, the penis and the vagina, គឺរបៀបដែលដំណើរការរវាងប្រដាប់ភេទប្រុសស្រី how we are created by God, តើយើងត្រូវបានព្រះបង្កើតមកយ៉ាងដូចម្តេច how they fit together, តើទាំងពីរនឹងផ្សំចូលគ្នាយ៉ាងម៉េច how the sperm and the egg comes together, ហើយរបៀបដែល sperm ហើយនឹងស៊ុតនឹងវាប៉ះពាល់គ្នាយ៉ាងម៉េច and how this will develop into a new life. ហើយថាតើពេលដែលប៉ះគ្នាហើយវានឹងកើតចេញជាជីវិតថ្មីយ៉ាងម៉េច They need to know God created this process, គេត្រូវការដឹងថាព្រះជាអ្នកដែលបង្កើតដំណើរការនៃការបង្កើតកូន and ហ្នឹង He's the owner and the ruler of this process. ហើយទ្រង់គឺជាម្ចាស់ទ្រង់គឺជាអ្នកគ្រប់គ្រងនៃដំណើរការបង្កើតមនុស្សហ្នឹង So now you explain this process and you allow them to ask questions. ហើយយើងបញ្យល់ដំណើរការតាមបទគម្ពីរហើយយើងឲ្យកូនយើងសួរយើង Stay as calm as possible. ហើយសូមស្ងាត់ស្ងៀមតាមដែលអាចធ្វើទៅបាន Don't look afraid កុំមើលទៅរៀងភ័យខ្លាចគេដឹងគេឮ and keep on explaining. ហើយបន្តពន្យល់ By the end of the conversation, ដល់ពេលសន្ទនាចប់ they need to know the following. គេត្រូវការដឹងការមួយចំនួនដូចតទៅនេះ First of all, sex comes from God. ទី1ផ្លូវភេទមកពីព្រះ Sex is only for a mommy and a daddy in marriage. ហើយផ្លូវភេទគឺការរួមភេទគឺមានតែសម្រាប់ម៉ាក់និងប៉ាតាមរយៈអាពាហ៍ពិពាហ៍តែប៉ុណ្ណោះ If they love each other. បើម៉ាក់និងប៉ាស្រឡាញ់គ្នាទៅវិញទៅមក So you ask questions, you explain and then you ask questions. ដូច្នេះយើងបញ្យល់ពីគោលការណ៍ហ្នឹងយើងសួរសំណួរ My son, can sex be between people not married? យើងសួរកូនយើងថាកូនតើការរួមភេទអាចកើតឡើងបានឲ្យតែមនុស្សនិងមនុស្សណាក៏បានដែរឬ No, daddy. គេថាទេប៉ាប៉ា My son, who created sex? ហើយយើងសួរថាកូនណាបង្កើតការរួមភេទ God, daddy. ថាប៉ាគឺព្រះ Can a mommy and a daddy have sex if they do not love each other? ហើយយើងសួរថាតើម៉ាក់និងប៉ារួមភេទទោះបីជាមិនស្រឡាញ់គ្នាទៅវិញទៅមកឬ No, daddy. គេថាទេប៉ា My son, can sex be between a man and a man? ហើយសួរថាកូនតើការរួមភេទអាចកើតឡើងរវាងបុរសនិងបុរសកើតទេ No, daddy. គេថាទេប៉ាប៉ា Can it be between a wife and a wife? ហើយចុះស្រីនិងស្រី No, daddy. គេថាទេប៉ាប៉ា You tell him it is between a husband, a mommy and a daddy that love each other in marriage.
គឺយើងត្រូវប្រាប់កូនយើងយ៉ាងច្បាស់គោលការណ៍របស់ព្រះគឺរវាងប្តីនិងប្រពន្ធដោយមានអាពាហ៍ពិពាហ៍ព្រមព្រៀងគ្នាដោយក្តីស្រឡាញ់ចំពោះគ្នាទៅវិញទៅមក Yeah. So my son was born second. កូនខ្ញុំកូនតែកើតមកជាកូនទី2កូនប្រុសខ្ញុំកូនទី2 I explained the whole story. ខ្ញុំបញ្យល់រឿងរ៉ាវទាំងអស់ His sister was older than him. His sister was already older than him. បងស្រីគាត់គឺធំជាងគាត់ His young sister was 2 years old. ប៉ុន្តែប្អូនស្រីគាត់គឺពេលហ្នឹងអាយុ2ឆ្នាំ He said, "Oh, Daddy, I understand. ថាអូប៉ាប៉ាខ្ញុំយល់ Sex is between you and mommy ការរួមភេទគឺរវាងប៉ានិងម៉ាក់ to make children." ដើម្បីបង្កើតកូន He said, "Yes." មែន He said, "Okay, I have one sister, ខ្ញុំមាន an old sister and a young sister, បងស្រីម្នាក់ប្អូនស្រីម្នាក់ and me. ហើយខ្ញុំ Oh, Daddy, so you and mommy had sex 3 times already." អូចឹងម៉ាក់និងប៉ាមានការរួមភេទ3ដងហើយចឹង I said, "No, son. Sex is not just to make children. ហើយខ្ញុំនិយាយថាអត់ទេមិនមែនគាត់ថារួមភេទហើយដល់តែមានកូនទេវាអាចអត់ណា Sex is to show love ការរួមភេទគឺដើម្បីបង្ហាញសេចក្តីស្រឡាញ់ between a husband and a wife." រវាងប្តីនិងប្រពន្ធ That was the very first conversation my son ever heard about sex. នោះគឺជាការសន្ទនាលើកដំបូងដែលកូនប្រុសរបស់ខ្ញុំឮពីការរួមភេទ It was the very first conversation both my daughters had about sex. ហើយគឺជាការឮសន្ទនាដំបូងដែលកូនស្រីខ្ញុំឮដែរអំពីការរួមភេទ Because as dad, you speak to your son, ពីព្រោះក្នុងនាមជាប៉ាយើងត្រូវនិយាយទៅកាន់កូន the ប្រុស mother will speak to the daughters, ហើយម៉ាក់ត្រូវនិយាយទៅកាន់កូនស្រី but only in the first conversation. ប៉ុន្តែតែម្ដងឯង From there on, តែការសន្ទនាដំបូងឯងតាំងពី mommy នោះ and មក daddy sit together. ម៉ាក់និងប៉ាអង្គុយជាមួយគ្នា Together we speak to the son, យើងនិយាយទាំងម៉ាក់ទាំងប៉ាអង្គុយមួយគ្នានិយាយទៅកាន់កូនស្រី and together we speak to the ហើយម៉ាក់ daughter. និងប៉ានិយាយទៅកាន់កូនស្រីហេតុអី They should know sex is not bad, គេត្រូវតែដឹងថាការរួមភេទមិនមែនអាក្រក់ទេ sex is not hidden, ការរួមភេទមិនមែនជារឿងលាក់លៀមទេ sex is not a secret, ការរួមភេទមិនមែនជាអាថ៌កំបាំងទេ sex is holy. ការរួមភេទគឺបរិសុទ្ធ It's between a loving mommy and daddy គឺរវាងម៉ាក់និងប៉ាដែលពោពេញដោយក្តីស្រឡាញ់ in a family. ក្នុងរង្វង់គ្រួសារ And we are allowed as a family ហើយនៅក្នុងគ្រួសារយើងត្រូវបានអនុញ្ញាត to talk about sex. ឲ្យនិយាយអំពីការរួមភេទ Why? ហេតុអ្វី They will go to school គេនឹងទៅសាលា and a friend will tell them a different story. ពីព្រោះមិត្តភក្តិគេនឹងនិយាយប្រាប់រឿងខុសពីយើង The teacher will tell them a different story. ហើយគ្រូនឹងនិយាយរឿងខុសពីយើង The phone will give them a different ហើយ story. ទូរស័ព្ទនឹងប្រាប់ពីរឿងខុសពីយើងទៅទៀត They need to know they come to you គេត្រូវតែដឹងថាគេមកអ្នក and ask questions ហើយសួរសំណួរ to what is right and what is wrong. ថាមួយណាត្រូវមួយណាខុស When you start this conversation, នៅពេលដែលយើងចាប់ដើមការសន្ទនា you make sure that forever in the life of your child, យើងត្រូវដឹងថាយើងត្រូវប្រកាសថាអស់មួយជីវិតកូនរបស់យើង we sit around the table, យើងអង្គុយនៅនឹងតុ we drive in the car, ឬក៏យើងកំពុងបើកឡាន but we can talk about this. យើងអាចនិយាយបានអំពីការហ្នឹង Because if someone ពីព្រោះបើនរណាម្នាក់ touches your young child or your young daughter ប៉ះពាល់កូនស្រីកូនប្រុសយើង in a wrong way, តាមរបៀបដែលខុសឆ្គង they should come to you. គេនឹងមកប្រាប់យើង If they become teenagers បើគេដល់វ័យជំទង់ and a young boy ហើយក្មេងប្រុសម្នាក់ណាម្នាក់ full of hormones គឺមានពេញដោយអរម៉ូន wants to touch your daughter, ចង់មកប៉ះកូនស្រីយើង she should run to you. កូនស្រីយើងនឹងមកប្រាប់យើង And if the hormones kick in ហើយបើសិនជាអរម៉ូននោះវា of your son ពាល់ដល់កូនប្រុសរបស់អ្នក and he feels like he wants to touch a young lady, ហើយអរម៉ូននឹងចង់ប្រើកូនយើងឲ្យទៅប៉ះក្មេងស្រីណាម្នាក់ he should run to you. កូនប្រុសនោះគួរតែមកឯយើងនិយាយជាមួយ Keep យើង this conversation open. បើសិនសូមរក្សាការសន្ទនាបានចំហ My daughter is 22. កូនស្រីខ្ញុំ22ឆ្នាំ I can ask her any questions about sex. ខ្ញុំអាចសួរគាត់គ្រប់សំណួរអំពីការ Her face won't even turn red. មុខគាត់មិនបដូរទៅពណ៌ក្រហមផង She has a boyfriend 5 years already. គាត់មានមិត្តប្រុស5ឆ្នាំកន្លងមកហើយ I speak to both of them straight about sex. ខ្ញុំនិយាយទៅកាន់អ្នកទាំងពីរនឹងត្រង់នេះអំពីការរួមភេ I ទ ask them, ខ្ញុំសួរពួកគេ I remind them of our Christian values, ខ្ញុំរំលឹកពួកគេអំពីគុណតម្លៃគ្រីស្ទបរិស័ទ and they will respond in conversation. ហើយគេនឹងឆ្លើយតបមកកាន់ខ្ញុំក្នុងការសន្ទនា So ទល់មុខនោះ we in this together.
ហើយជាមួយនឹងការរៀននេះជាមួយគ្នា We fight this together. យើងត្រូវតែតយុទ្ធរឿងនេះជាមួយគ្នា We will keep up our values យើងនឹងរក្សាគុណតម្លៃរបស់យើងឲ្យបរិសុទ្ធ and we will marry. We get married as pure people. ហើយឲ្យពួកគេបានរៀបចំអាពាហ៍ពិពាហ៍ដោយជាមនុស្សបរិសុទ្ធនៅចំពោះ I have to go further. ហើយ Now យើងតទៅមុខទៀត you taught your son about sex. ឥឡូវយើងនេះជាអ្នកដែលនិយាយប្រាប់កូនប្រុសយើងអំពីការរួមភេទ After that, បន្ទាប់ពីនោះ you have to teach your son about masturbation. ហើយយើងក៏ត្រូវប្រាប់កូនយើងអំពីការប្រើដៃ Yeah. Pastors, if someone come to a pastor, is it a sin to masturbate? បើសិនជាយើងជាគ្រូគង្វាលសិតតែមានគេមកសួរយើងថាលោកគ្រូតើជាអំពើបាបទេបើខ្ញុំប្រើដៃ The pastors don't even know. បើគ្រូគង្វាលអត់ដឹង Some would say, yes, your hand's gonna fall off. ហើយបើថាគ្រូគង្វាលថាអត់តែហ៊ានតែធ្វើអញ្ចឹងដៃតែនឹងលុបបាត់ But they don't know. ប៉ុន្តែខ្ញុំមិនដឹង If you speak to your son, បើយើងនិយាយទៅកាន់កូនប្រុសរបស់យើង you talk about sex, យើងនិយាយអំពីការរួមភេទ you journey with your son as he grow up. ហើយការធ្វើដំណើរសន្តានានឹងកាន់តែជ្រៅឡើងពេលដែលកូនធំឡើង Someday he's gonna wake up in the morning, ពេលណាមួយគាត់នឹងកើតឡើងគាត់នឹងភ្ញាក់ឡើងពេលព្រឹក and all of a sudden this thing stands like this. ហើយស្រាប់តែចតុលឡើងឆ្កើត Say, Daddy, what is this? គេនឹងសួរថាប៉ានេះស្អី What do I do with this? បើសិនតែរឹងចឹងធ្វើអីម៉េច You don't run away. យើងក៏រត់ You tell your son, យើងប្រាប់កូនយើង son, it looks like that កូនបើមើលទៅឃើញអញ្ចឹង because when it looks like that, ពីព្រោះកាលណាវាអញ្ចឹង it can fit into the vagina. មានន័យថាវាអាចនឹងបញ្ចូលទៅក្នុងប្រដាប់ភេទរបស់ស្ត្រី Now you talk to him and he starts to understand. ហើយយើងនិយាយហើយកូនយើងត្រូវតែយល់ And then you tell him, ហើយយើងប្រាប់គាត់ some people, son, អ្នកខ្លះកូនអើយ know they can only have sex with their wife one day គេថាគេដឹងតែប៉ុណ្ណេះថាថ្ងៃណាមួយគេនឹងអាចរួមភេទជាមួយនឹងប្រពន្ធនៅពេលអនាគតរបស់ពួកគេ because God said so. ពីព្រោះព្រះមានបន្ទូលដូច្នោះ But son, they won't be willing to wait. ប៉ុន្តែអ្នកខ្លះទៀតគេមិនរងចាំទេ They will have sex with themselves. គេនឹងមានការរួមភេទជាមួយខ្លួនឯង They will masturbate. គេនឹងប្រើដៃ False sex, my boy. គឺជាការរួមភេទដ៏ខុសឆ្គង My boy, your friends will tell you about this. ហើយកូនប្រុសអីមិត្តភក្តិកូននឹងនិយាយប្រាប់កូនពីរឿងហ្នឹង And all boys will try it. ហើយគ្រប់បរិបទគ្រប់ក្មេងប្រុសនឹងសាក And maybe somewhere along the line you're going to try. ហើយប្រហែលជាកូនពេលខ្លះត្រូវបានកូនសាក If you have tried it, បើសិនជាកូនបានសាកពីមុនមកហើយ come to daddy. សូមមកនិយាយប្រាប់ប៉ា Tell me if you tried it. ប្រាប់ប៉ាតាមត្រង់មើលបានធ្វើចឹងហ៎ And tell me what did you experience. ហើយប្រាប់ប៉ាមើលថាតើកូនពិសោធន៍បានអីពីនោះមក But remember, my son, ប៉ុន្តែសូមចាំកូនអើយ it is called false sex. នោះត្រូវបានហៅថាជាការរួមភេទដែលខុស And you should keep sex for your wife. ហើយយើងគួរតែផ្ដល់ការរួមភេទនោះសម្រាប់តែប្រពន្ធនៅពេលអនាគតរបស់កូនតែប៉ុណ្ណោះ And because it feels good, ហើយពីព្រោះតែវាមានអារម្មណ៍ល្អ you might do that as a habit because it is nice. ប្រហែលជាកូនអាចនឹងមានលបួងថានឹងធ្វើវារហូតពីព្រោះវាស្រួល And that will steal good sex from your wife one day. ប៉ុន្តែថ្ងៃណាមួយការធ្វើបែបនោះនឹងទៅជាទម្លាប់ហើយនឹងលួចទំនាក់ទំនងផ្លូវភេទពីប្រពន្ធរបស់កូន I had a conversation with my boy. ខ្ញុំមានការសន្ទនាជាមួយកូនរបស់ខ្ញុំ A few months later, he came to me. ពី3ខែក្រោយមកគាត់មកជួបខ្ញុំ Daddy, I think I'm a man. ប៉ាខ្ញុំគិតថាខ្ញុំកំឡោះ I ហើយ said, why? អាចថាប៉ាសួរថាយ៉ាងម៉េច Daddy, I tried false sex. ប៉ាខ្ញុំសាករូបភេទខុស I said, how did you feel? ចាកូនឯងមានអារម្មណ៍ម៉េច It felt nice. វាមានអារម្មណ៍ល្អ But Daddy, I felt guilty ប៉ុន្តែប៉ាខ្ញុំមានអារម្មណ៍ថាមានកំហុសមែនទែន because I know it's false sex. ពីព្រោះខ្ញុំដឹងថាជាការរូបភេទដែលខុសឆ្គង I said to my boy, now you remember how you felt. ឥឡូវខ្ញុំនិយាយប្រាប់កូនខ្ញុំថាឥឡូវកូនដឹងថាកូនមានអារម្មណ៍យ៉ាងម៉េចហើយ Never do things កុំឲ្យធ្វើអ្វី if you feel like that. ដែលមានអារម្មណ៍បែបនោះ Do only what will make you feel pure before God. សូមធ្វើការទាំងឡាយណាដែលនាំឲ្យកូនមានអារម្មណ៍បរិសុទ្ធនៅចំពោះព្រះតែប៉ុណ្ណោះ You see, my boy is now 20 years old. We have conversations. We are accountability partners. ដូច្នេះយើងឃើញទេកូនប្រុសខ្ញុំអាយុ20ឆ្នាំហើយយើងនៅតែមានការសន្ទនាហើយយើងចាប់គ្នាឲ្យទទួលខុសត្រូវគាត់ត្រូវតែទទួលខុសត្រូវ I will ask him, ខ្ញុំនឹងសួរគាត់ my son, what do you think about? Are you masturbating?
And he will ask me, Daddy, what are you thinking about how you peer to mom? We are accountable. យើងត្រូវតែមានទំនួលខុសត្រូវយើងត្រូវតែមានគេហៅកណន័យភាពជាមួយនឹងកូនយើងអាចនឹងសួរកូនយើងថាខ្លួនឯងតិចប្រើដៃឬក៏កូនយើងអាចនឹងសួរយើងប៉ាប៉ាកំពុងគិតអីហ្នឹងតិចប៉ាក្បត់ម៉ាក់តិចប៉ាមិនបរិសុទ្ធចំពោះម៉ាក់ Alright, so I want to conclude, friends. ដូច្នេះខ្ញុំចង់ធ្វើការសន្និដ្ឋាននៅពេលចុងក្រោយ The one fight that daddies have to win. ការតយុទ្ធមួយឬក៏ការប្រយុទ្ធមួយដែលប៉ាប៉ាត្រូវតែឈ្នះ And the mothers need to win. ហើយម៉ាក់ក៏ត្រូវតែឈ្នះដែរ Is the sexual development. គឺជាការអភិវឌ្ឍនៃផ្លូវភេទ If you are not having these conversations with your children, បើសិនជាយើងមិនមានការសន្ទនាបែបនេះជាមួយកូនរបស់អ្នកទេ then you live as a Christian in a secular home. នោះយើងកំពុងតែរស់នៅក្នុងជីវិតជាគ្រីស្ទបរិស័ទក្នុងផ្ទះលោកីហើយ Because this is what they do outside in the world. ពីព្រោះនេះគឺជាអ្វីដែលលោកីកំពុងតែ But in Christian homes, ប៉ុន្តែនៅក្នុងផ្ទះគ្រីស្ទបរិស័ទ we build the foundation យើងសង់លើគ្រឹះ so that we can honor God ដើម្បីយើងអាចនឹងថ្វាយព្រះកិត្តិនាមគោរពកោតខ្លាចអ in ព្រះ the most intimate ways, នៅក្នុងវិធីដែលជិតស្និទ្ធជាមួយព្រះអង្គបំផុត which is even as much as sex. គឺជិតស្និទ្ធសូម្បីតែក្នុងវិស័យផ្លូវភេទ So, you go to your wife ដូច្នេះយើងទៅប្រពន្ធរបស់ and យើង you agree. ហើយយើងយល់ព្រមគ្នា If it is 8, if it's 8, it's too late. ប្រសិនបើកូនយើង8ឆ្នាំ Which means by the time your child reaches 8, the son or the daughter, បើសិនបើកូនយើងអាយុ8ឆ្នាំគឺអាចយឺតកាលណាកូនយើងអាយុដល់8ឆ្នាំ you will remind each other to start the conversation. ត្រូវតែរំលឹកគ្នាថាយើងត្រូវចាប់ផ្ដើមការសន្ទនាជាមួយកូនយើងអំពីផ្លូវភេទ Anyone here with a child of 9? មានបងប្អូនណានៅទីនេះមានកូនអាយុ9ឆ្នាំ 9 years old? 9ឆ្នាំ Almost 9. 8 years old? 8 Okay, no. 7 years old? 7 Alright? So 6, 7, or 7, 8, 9, it's the season of being awake. You must be ready. By the end of this year, all you that put up your hands, by the end of this year, you cannot allow to send your child into the next year without having this conversation. តែលើកដៃមិញថាកូនអាយុ8 ឆ្នាំនេះគឺយើងមិនអនុញ្ញាតបលែងកូនយើងទៅក្នុងសង្គមឡើយលោកថាតែយើងបាននិយាយទៅកាន់ពួកគេអំពីផ្លូវភេទជាមុនសិន You want កុំបណ្ដោយឲ្យលើសអាយុ8ឆ្នាំ You want to create a different child? យើងចង់បង្កើតកូនឲ្យខុសពីនឹងឬ You make them sexually clever and well. យើងចង់ឲ្យកូនយើងខុសពីគេយើងចង់ឲ្យកូនយើងខុសពីលោកីយើងតើតែបង្រៀនកូនយើងឲ្យមានភាពវៃឆ្លាតខាងឯផ្លូវភេទនេះ Yes. សុំសួរមួយមកចុះបើលើនឹងឲ្យធ្វើម៉េចទៅ So what if កូនអាយុលើសហើយ our children are above 9 already You go. I'll show you later on how we restore damage, but you say, come sit here, my child. បើយ៉ាងណាក៏យើងនឹងឆ្លើយយើងថាការស្ដារឡើងវិញនៅចំណុចខូចខាត Dad made a big mistake. ហើយយើងហៅកូនយើងមកយើងនិយាយថា I know you already know about sex. យើងនិយាយគ្នាថាប៉ាប៉ាត្រូវការនិយាយជាមួយកូនប៉ាបានធ្វើខុសមួយហើយប៉ាដឹងថាកូនដឹងរឿងច្រើនហើយអំពីផ្លូវភេទ But it was my responsibility to tell តែ you. តាមការពិតទៅគឺជាទំនួលខុសត្រូវរបស់ប៉ាដែលត្រូវនិយាយជាមួយកូនតាំងពីវ័យនេះមកម្ល៉េះ So now let's sit and find out what you know and what you should know. ឥឡូវនេះសូមអង្គុយនិយាយគ្នាថាតើកូនដឹងអីខ្លះហើយប៉ានឹងប្រាប់កូនថាអ្វីខ្លះដែលកូនគួរតែដឹង You start. ហើយចាប់តាមនិយាយរឿងដែលតាមព្រះគម្ពីរមក And then if they're older, even things like pornography, all the other things we have to talk about. ហើយបើសិនជាកូនយើងដឹងរឿងអីពីការមើលរឿងអាហារភាសរឿងអីទៅដល់គឺយើងត្រូវការនិយាយឲ្យដោះស្រាយជាមួយគ្នានៅពេលហ្នឹង Never ever tell me, but in our culture we don't do this. កុំឲ្យមកនិយាយជាមួយខ្ញុំថាប៉ុន្តែក្នុងវប្បធម៌ខ្ញុំមិនដែលនិយាយរឿងផ្លូវភេទហ្នឹងទេ We also don't do it in our culture. នៅវប្បធម៌យើងក៏យើងមិននិយាយរឿងហ្នឹងដែរ Because the devil is ruling culture. ពីព្រោះអារក្សវាគ្រប់គ្រងវប្បធម៌ And he wants to destroy your child. ហើយវាចង់បំផ្លាញកូនរបស់យើង Because he wants to steal your seed. ពីព្រោះវាចង់លួចគ្រាប់ពូជរបស់យើង So that your generation will be broken. ដើម្បីឲ្យចំនួនក្រោយរបស់អ្នកនឹងខូចខាត But God wants us to redeem our seed. ប៉ុន្តែព្រះអង្គព្រះចង់ឲ្យយើងប្រោសលួសពូជរបស់យើងមកវិញ And by choice help our generation to prosper. ហើយដោយជំរឿយើងចង់ឲ្យមនុស្សជំនាន់ក្រោយរបស់យើងចម្រុងចម្រើន Amen. This is the plan. នេះគឺជាការងាររបស់ព្រះជាទំនួលខុសត្រូវរបស់យើង Is it lunch? Yes. Yes. It's lunch. One question for
សុំសំណួរមួយបើសិនបើកូនប្រុស2នាក់អាយុគម្លាតឆ្ងាយ12 1 19អាយុគម្លាតដល់14ឆ្នាំតើអាចយកពួកគេទាំង2នាក់មកនិយាយក្នុងពេលជាមួយគ្នាឬគួរនិយាយពេលពួកគ្នា If the children or 2 sons are with the age of gap for 4 years, should we bring them together? No, the initial conversation, one boy, later on one boy. Okay. ការសន្ទនាលើកទី1តបខ្លួនតែដល់ពេលលើកក្រោយវាចំហធម្មតា So what you teach your elder boy, យើងត្រូវតែនិយាយប្រាប់បងមុន it is always the privilege of the dad គឺតែងតែជាឯកសិទ្ធិរបស់ប៉ា to tell the story to his own child. និយាយរឿងផ្លូវភេទទៅកាន់កូនខ្លួនឯង So boy, don't tell your younger brother. ដូច្នេះខ្លួនឯងកុំយករឿងហ្នឹងទៅប្រាប់ប្អូនណាទុកឲ្យប៉ានិយាយជាមួយប្អូន Because the same rule is for the school. ពីព្រោះគោលការណ៍ហ្នឹងដូចគ្នាជាមួយនឹងសាលា Because if you talk to your son, ពីព្រោះតែអ្នកនិយាយទៅកាន់កូនរបស់អ្នក he cannot go to the school and ask his friends, hey, did your daddy talk to you about sex? កូនយើងមិនអាចទៅសាលាសួរមិត្តភក្តិគាត់ថាអេឪពុកម៉ាក់ប៉ានិយាយរឿងសេចប្រាប់ So we teach them it's only the privilege of the dad to speak to his son. ដូច្នេះយើងត្រូវនិយាយប្រាប់ឲ្យកូនបងថាគឺអ្នកដែលមានសិទ្ធិនិយាយរឿងផ្លូវភេទទៅកាន់កូនរបស់ខ្លួនគឺជាឪពុកតែមួយខ្លួនឯងមិនអាចប្រាប់ប្អូនបានហើយក៏មិនអាចទៅសួរសិស្សពេញមួយសាលាថាឪពុកគេប្រាប់ឬក៏អត់ដែរទេ Because if you talk together, the one will take the lead and the other one will just listen. And they won't have all the questions answered. បើសិនតែយើងនិយាយគ្នាពីអ្នកអញ្ចឹងរួមជួបគ្នាអញ្ចឹងគឺមានថាមួយទៅទទួលបានផលប្រយោជន៍មួយទៀតគឺគ្រាន់តែស្ដាប់ហើយអត់ចាត់ទុកថារឿងហ្នឹងវាត្រូវនឹងគាត់ដែរទេ